ស្ដីបងប្អូនទាំងអស់គ្នាបើសិនបងប្អូនចង់ដឹងថាមានអ្នកណាខ្លះចូលលេង Gmail របស់យើងរួចឲ្យអ្នកអ្នកខ្លះអ្នកណាខ្លះលួច hack Gmail យើងចូលលេងនឹងហើយតើ Gmail យើងនឹងប្រើប្រហែលអ្នកបងប្អូនអាចចូលទៅមើលបាននៅលើ Gmail នេះបងប្អូននៅលើ Play Store ក៏បាននៅលើអីក៏បានដែរបងប្អូនចូលបានដូចគ្នាលើ Play Store ក៏បានលើ email ក៏បានលើ Google ក៏បានដែរចូលបានតែខ្ញុំណែនាំនៅលើ email បងប្អូនណែនាំចូលលើ email តែម្ដងហ្នឹងហើយពេលមកដល់ email យើងហើយចុចលើ email យើងហើយយើងបងប្អូនចុចមកលើរូបភាពនេះមកឬរូប profile យើងដែលយើងប្រើ email ហ្នឹងបងប្អូនប៉ះនឹងមួយមកដើម្បីចូលទៅមើលថាគ្រឿងទូរស័ព្ទមួយណាដែលចូលលេងរបស់យើងហ្នឹងហើយនេះបងប្អូនចូលលើការគណនី Google នេះមកចូលមកចឹងហើយបងប្អូនអូសខាងលើមកអូសទៅខាងមកហ្នឹងហើយរកពាក្យថាសុវត្ថិភាពនេះសុវត្ថិភាពហើយអូសខាងលើមកបងប្អូនអូសខាងលើមកអូសខាងលើមកនេះបងប្អូនឃើញហើយគ្រឿងទូរស័ព្ទ4គ្រឿងនេះលេខប្រើ Gmail នឹងមួយបងប្អូនចូលលើនឹងមក OK បងប្អូនឃើញហើយគ្រឿងមួយណាខ្លះហ្នឹងហើយបើសិនបងប្អូនមើលទៅមិនមែនគ្រឿងរបស់យើងបងប្អូនអាចចុចចេញបាននេះគ្រឿងនេះមិនមែនគ្រឿងខ្ញុំទេខ្ញុំសូមចុចចេញហ្នឹងហើយដល់អញ្ចឹងចុចលើនឹងហើយនេះពាក្យថាចេញហ្នឹងបងប្អូនចុចចេញមកហ្នឹងហើយដើម្បីឲ្យចេញពីគ្រឿងទូរស័ព្ទហ្នឹងកុំឲ្យទូរស័ព្ទហ្នឹងយក Gmail ទៅប្រើបានទៀតណាចេញចឹងមកយកប្រមកនេះបងប្អូនជាការស្រេចហើយបានដកចេញ Gmail ហ្នឹងហើយនេះគេថាបានដកចេញពី Gmail ហ្នឹងបានហើយហ្នឹងហើយនេះបងទូក្រោយបាត់ហើយខ្ញុំបងប្អូននេះនៅសល់3ហើយសល់3គ្រឿងហើយអញ្ចឹងបងប្អូនសាកល្បងធ្វើទាំងអស់គ្នាបើសិនឃើញជួបអញ្ចឹងបងប្អូនត្រូវលុបចោលហ្នឹងហើយ។